បស់សម្ដេចដីចំពោះសុខភាពសម្ដេចដីត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយដូចជាការកែច្នៃធ្វើជាប្រេងសម្ដេចនិងប្រេងប៊ឺជាដើមហើយសម្រាប់ប្រជាជនកម្ពុជាសម្ដេចដីត្រូវបានគេនិយមធ្វើជាចំណីសម្រាប់កំដរមាត់តែបើតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រនៅក្នុងប្រទេសចិនគឺបានឲ្យដឹងថាសណ្ដែកដីមានផ្ទុកនៅសារជាតិកាឡូរីដល់ទៅ567ហើយសម្រាប់សណ្ដែកដី100ក្រាមបូករួមទៅនឹងសារធាតុចិញ្ចឹមមានរ៉ែសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មនិងវីតាមីនជាច្រើនប្រភេទទៀតផងសារធាតុទាំងអស់នេះគឺបានជួយដល់សរីរាង្គរបស់លោកអ្នកឲ្យចាក់ឆ្ងាយអំពីការកើតនៅជំងឺសរសៃឈាមហើយក្នុងនោះក៏មានជំងឺបេះដូងផងដែរហើយជំងឺដាច់សរសៃឈាមគូក្បាលទៀតសោតក៏ត្រូវបានគេសិក្សាថាបើសិនជាលោកអ្នកប្រើប្រាស់សណ្ដែកដីទៅក៏អាចជួយកាត់បន្ថយនៃជំងឺនេះផងដែរមិនត្រឹមតែប៉ុណ្ណោះក៏អាចជួយកាត់បន្ថយពីជាតិខ្លាញ់ដែលមាននៅក្នុងឈាមបានយ៉ាងមានប្រសិទ្ធភាពផងដែរម្យ៉ាងវិញទៀតបើតាមការសិក្សាថ្មីមួយគឺបានបញ្ជាក់ថាចំពោះសណ្ដែកដីដែលត្រូវបានចម្អិនរួចគឺអាចមានផ្ទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្មបានរហូតដល់4ដងឯណោះនៅមុនពេលអ្នកដែលមិនទាន់បានចម្អិនវា